ហើយវគ្គសិក្សានេះត្រូវបានបង្កើតឡើងសម្រាប់អ្នកណាក៏ណាវគ្គសិក្សានេះគឺយើងបង្កើតឡើងសម្រាប់បងបងដែលជាម្ចាស់អាជីវកម្មលក់រាយអនឡាញក៏ដូចជាអ្នកលក់អនឡាញហើយកំពុងតែលក់ផលិតផលប្រើប្រាស់ប្រចាំថ្ងៃដូចជាការលក់ស្បែកជើងលក់កាបូបលក់សម្លៀកបំពាក់បុរសស្ត្រីក្មេងចាស់ប្រុសស្រីជាដើមលក់គ្រឿងកលៃលក់គ្រឿងតុបតែងមុខលក់សម្ភារៈធារកក៏ដូចជាបងបងដែលកំពុងតែបើកភោជនីយដ្ឋានអាហារដ្ឋាននិងកន្លែងកំសាន្តផ្សេងៗផងដែរដោយសារវគ្គនេះគឺយើងផ្ដោតទៅលើការប្រមូលផ្សព្វផ្សាយលក់ឲ្យចំគោលដៅល្អបំផុតគឺខ្ញុំចង់ឲ្យបងបងដែរកំពុងតែមានផលិតផលលក់ស្រាប់ជាពិសេសផលិតផលដែលខ្ញុំបានរៀបរាប់ខាងលើហ្នឹងទី2គឺបងត្រូវតែជាអ្នកដែលចេះផលិតមេតិការសម្រាប់ផ្សព្វផ្សាយលក់ផលិតផលរបស់ខ្លួនរួចស្រាប់ដោយសារបើមិនជាបងអត់មានផលិតផលលក់បងអត់មានមេតិការសម្រាប់ផ្សព្វផ្សាយទេយើងមករៀនប៊ូនេះគឺយើងអត់ដឹងថាយើងមានអីដែលត្រូវប៊ូទេអញ្ចឹងហើយជាការល្អបើមិនជាបងបងដែរចូលមករៀនខ្ញុំសូមឲ្យបងបងយកផលិតផលមួយដើម្បីយកមកអនុវត្តនៅក្នុងមេរៀនរបស់យើងជាពិសេសគឺយើងមានទាំងផលិតផលយើងមានទាំងមេតិការដើម្បីផ្សព្វផ្សាយពីផលិតផលរបស់យើងមួយវិញទៀតគឺខ្ញុំចង់បានបំផុតគឺបងបងដែរកំពុងតែមានអាជីវកម្មលក់អនឡាញក៏ដូចជាមានផលិតផលខ្លះដែលបងបងកំពុងតែលក់ជាប្រចាំមូលហេតុអីបានជាយើងចាំបាច់ត្រូវតែមានរឿងទាំង3ហ្នឹងប្រសិនបងបងបងអត់ទាន់មានផលិតផលសម្រាប់លក់ទេនៅពេលដែលយើងរៀនតទៅនឹងការបោះគឺយើងពិបាកយើងបានត្រឹមតែយល់ជាផ្នែកទ្រឹស្ដីប៉ុន្តែយើងអត់ដឹងថាយើងយកអ្វីយកមកអនុវត្តនៅក្នុងមេរៀនមួយហ្នឹងយ៉ាងហោចជាការល្អបងបងគួរតែមានផលិតផលដែលបងបងចង់លក់បងបងត្រូវតែចេះផលិតមេតិការស្រាប់ហើយជាការល្អទៀតគឺខ្ញុំចង់ឲ្យបងបងដែលកំពុងតែលក់អនឡាញតែម្ដងអាចមកស្វែងយល់ពីមេរៀននេះបន្ថែមដើម្បីបំពេញទៅលើចំណេះដឹងដែលបងបងកំពុងតែមានស្រាប់នៅវីដេអូក្រោយខ្ញុំនឹងនិយាយអំពីលទ្ធផលរំពឹងទុកដែលបងបងនឹងទទួលបានពីវគ្គសិក្សាមួយនេះ